nông chua chất James bài chương ở kê nơi vót nằm bài bàn bì mơn riêng tình con bì ếch trái dục tay bà cụt chạy. Căn tay rùm chua chất tơ sở tập này cậu mà ra bệnh thì ra đài gồm bông tự thu ở bì phục lộc. Các nhập nhanh khlăng bụng mình bỏ mà nhạc ní khla hàn cho bà cụt bà năng con dành khám yên vầy cực giang đuôi kê. Mình trâm con chá môi đầm lại trâm bì mơn riêng đài chạy đại bàn tinh bì ếch trái. ប្រាប់មកកាន់សារព័ត៌មានយើងក្មេងប្រុសដ៏កំសត់រូបនេះបានប្រាប់ទៀតថាកាលពីថ្ងៃបុណ្យភ្ជុំបិណ្ឌកន្លងទៅគេបានទៅយានស្បែកជើងឲ្យគេនៅវត្តហើយក៏បានលុយពីម៉ឺនរៀលយកទៅទិញកូនកង់មួយនេះរំជួលចិត្តបំផុតនោះកង់ដែលគេយកទៅប្រកួតថែមទាំងដាច់ហ្វ្រាំងហើយពេលដែលកំពុងប្រកួតគេដួលដល់ទៅពីដងទើបបណ្ដាលឲ្យចាញ់គេបែបនេះ ទោះបីមានត្រឹមកងចាស់គ្មានស្បែកជើងពាក់តែកុមារាធីរ៉ាបានទទួលចំណាត់ថ្នាក់លេខ6ក្នុងចំណោមអ្នកចូលរួមប្រកួតជាច្រើនអ្នកបច្ចុប្បន្ននេះមានបណ្ដាសប្បុរសជនជាច្រើនបានឧបត្ថម្ភប្អូនប្រុសធីរ៉ាជាបន្តបន្ទាប់ដោយកិត្តិកម្មថ្ងៃនេះរូបគេបានទទួលកងសេរីថ្មីសេរីទំនើបនិងចំនួនពីរគ្រឿងសម្ភារៈសិក្សាសម្លៀកបំពាក់ស្បែកជើងនិងគ្រឿងឧបភោគបរិភោគផ្សេងៗទៀត จ้ะឃើញថាបងប្អូនឃើញថាមានការចាប់អារម្មណ៍ចំពោះប្អូនប្រុសមែនតើចា៎ដោយសារតែប្អូនប្រុសគាត់បានចូលរួមប្រកួតចា៎ប៉ុណ្ណឹងកង់ហើយយើងក៏លេខមើលទៅឃើញក្មេងៗដទៃគឺសុទ្ធតែមានកង់ទំនើបមានមួកអាវស្បែកជើងសមរម្យចា៎ប៉ុន្តែប្អូនប្រុសគឺគ្មានអីនោះទេមានត្រឹមតែអាវកីឡានិងកង់កញ្ចាស់មួយសូម្បីតែស្បែកជើងក៏គ្មានដែរចា៎នេះហើយដែលគេហៅថាក្តីសុបិនចំណេះរាល់ឧបសគ្គចា៎មិនថាមានឧបសគ្គអ្វីនោះទេចា៎បើ
sau đó chun ôn bát tham cho nên những đại cha đức sa thích sa sa vì tất chất khla han chum nè rồi ôn bát sa cha chôn chậm những cái sự bận rồi bảo ôn đi phòng này cha ở con mong bảo ôn khi thà paramin ni cha những khi sự bận chấp cha sự cần tập hay to rồi cùng họ coi con trong prakana mới mình sầm rụng phòng này cha ở con chum điệp liền.